focus រហូត focus ក៏ខ្ញុំយកកាមេរ៉ា Sony មួយមកថតអូយ៉ាប់ទៅជាយឺតទៀត focus រហូតព្រិលរហូត focus មិន focus នេះចាប់មួយលើអត់នៅបាត់ហើយវាចាប់បើមិនយល់បើមនុស្សវាមានគេហាយរកហាយចាប់ប្រភេទហើយនេះចាប់ពីសត្វទីដល់កុំព្យូទ័រឃើញច្បាស់